តោះបងប្អូនបន្ទាប់ពីចប់ការប្រកួតរវាងវិសាខាជាមួយប្រៃវែងនៅកលដ្ឋាន AIA KMA Park ដូច្នេះខ្ញុំត្រូវធ្វើដំណើរពីកលដ្ឋានហ្នឹងទៅកលដ្ឋាន Start ចាស់ដើម្បីទស្សនារវាង TV ជាមួយនឹងអគិសនីកម្ពុជាហើយគ្រាន់តែដល់ភ្លាមហ្នឹង10បាត់ហើយសុទ្ធបញ្ចូលទីដោយឡុងម៉េងហៅជួយឲ្យ TV នាំមុខអគិសនីកម្ពុជា10នៅក្នុងតង់ទី1បាទនេះគឺជាទស្សនវិជ្ជានៅកលដ្ឋាន Start ចាស់ម៉ោងប្រហែល6ជាងហ្នឹង77បាទដោយសារតែការប្រកួតគេចាប់ដើមម៉ោង6កន្លះនៅកលដ្ឋាន Start ចាស់ពូ A ពានរង្វាន់ Cambodian League Cup រដូវកាល2023ហើយនេះគឺអ៊ុយត្រារបស់ TV Army AC ហើយនេះគឺជា view មើលពីក្រោយអ្នកចាំទីទៅបាទឃើញថាថ្ងៃហ្នឹងគឺអ្នកចូលរួមទស្សនាគួរសមដែរមិនតិចពេកហើយក៏មិនច្រើនពេកដែរបាទហើយនេះគឺតង់ទី2ហើយបន្ទាប់ពីខ្ញុំទៅនឹងថតបានបន្តិចដែរនៅតង់ទី1ដោយសារទៅរៀងយឺតហើយណាមួយនឹងយើងជីដំណាក់ធ្វើដំណើរឆ្ងាយពីកលដ្ឋាន AIA KMA Park ទៅដល់ Start ចាស់តែម្ដងហើយចូលដល់តង់ទី2ឃើញថា TV Army SC ធ្វើបានល្អមែនទែនក្រោមការដឹកនាំរបស់លោកហៅសុកហេងបានយកឈ្នះអគិសនី4-0នៅនោះដោយនេះគឺកីឡាករ Ivanovic ដែលជាកីឡាករ Montenegro ក៏ដូចជា Okamo ហើយដូចជាជឿនអាចារ្យអីជាដើមហើយត្រង់ចំណុចនេះគឺជាក្របបាទី2របស់អឹមសំអូនខ្សែប្រយុទ្ធអតីតធីសកលាកោភ្នំពេញក្រោននិងគិរីវងសុកសានជ័យតែតបញ្ចូលទីជួយឲ្យ TV AMC នាំមុខ2-0លើអគិសនីកម្ពុជាហើយអឹមសំអូនហ្នឹងក៏តែតចូលហ្នឹងនៅនាទីទី57បាទនេះ2-0នាទីទី57បាទហើយអគិសនីហ្នឹងគាត់គឺជាអតីតម្ចាស់ជើងឯកលេខលំដាប់ទី2កាលពីរដូវកាល2022កាលពីរដូវកាលមុនណាហើយនេះក្របបាទី3សុទ្ធដោយញ៉ាន់សុកស៊ីដាននៅនាទីទី59បាទឃើញថាតង់ទី2នឹងអគិសនីដូចរៀងបែកសើបន្តិចហើយដោយសារតែផ្លាត់ឲ្យ TV Army សុទ្ធចូលដល់ទៅ3ក្របលឿនលឿនតែម្ដងហើយនេះគឺជាក្របបាទី4ដោយខ្សែបំរើវ័យក្មេងដដែលញិនសុកស៊ីដាននៅនាទីទី85បាទ4-0ការប្រកួតពូ A ពានរង្វាន់ Cambodian League Cup នេះគឺនៅពេលចប់ការប្រកួត TV បានយកឈ្នះ4-0ហើយកីឡាករ TV Army SC នឹងគាត់ក៏បានមកថ្លែងអំណរគុណដល់អ៊ុយត្រាហ្វែនរបស់ TV Army SC ដែលបានចំណាយពេល90នាទីពេញស្រែកច្រៀងដើម្បីជាកម្លាំងលើកទឹកចិត្តដល់កីឡាករបាទឃើញថាជាចុងក្រោយនឹងហ្វេនក៏បានច្រៀងក៏ដូចជាទះដៃអបអរដល់ជ័យជំនះដល់ត្រចះត្រចង់4-0លើជើងខ្លាំងអគិសនីកម្ពុជាហើយនេះគឺជាហើយចុងក្រោយនឹងសូមបងប្អូនជួយ like page ផងនៅលើ Facebook គឺ Sophat Sport Reporter សូមអរគុណសូមជម្រាបលា